អ្នកល្មមល្មមមិនហ៊ានទេគ្រាន់តែថ្លៃចំណាយព្យាបាលរបួសត្រង់ចង្ការរបស់សុកលីននៅប្រទេសថៃដល់ទៅរាប់ពាន់ដុល្លារឯណោះចាប់ពេលនេះតារា TikTok សុកលីនបានត្រឡប់មកស្រុកកំណើតវិញក្រោយពីការព្យាបាលមុខរបួសបានធូរស្រាលអ្វីដែលគួរឲ្យចាប់អារម្មណ៍បើតាមការរៀបរាប់របស់គូស្នេហ៍សុកលីននៅក្នុងការ live video ការពីពេលថ្មីៗនេះបានឲ្យដឹងថាសម្រាប់ថ្លៃចំណាយនៅក្នុងការព្យាបាលមុខរបួសសុកលីនមួយថ្ងៃត្រូវចំណាយអស់ប្រមាណជា4000ដុល្លារឯណោះគួរបញ្ជាក់ផងដែរថាដោយការផិតភ័យនៅក្នុងហេតុការណ៍ចោរប្លន់និងចាប់ចម្រិតដោយគម្រាមទារប្រាក់ចំនួន200000ដុល្លារនិងបានបាញ់សម្លាប់ស្វាមីអ្នកចំនួនអនឡាញដែលជាម្ចាស់ផលិតផលឡាកាម៉ូកាលពីយប់ថ្ងៃទី10កន្លងទៅនោះតារា TikTok សុកលីនដែលស្ថិតក្នុងហេតុការណ៍នោះបានលោតចុះទៅជង់នឹងឈើដែលបណ្ដាលឲ្យរងរបួសក្រោមចង្ការធ្ងន់ធ្ងរក្រោយរងរបួសភ្លាមៗសុកលីនត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបន្ទាន់នៅមន្ទីរពេទ្យកាឡាម៉ែតតែក្រោយមកក្រុមគ្រួសារក៏ត្រូវបញ្ជូនបន្តទៅព្យាបាលនៅប្រទេសថៃបើតាមការលើកឡើងរបស់គូស្នេហ៍លោកអៀងវុធាដែលបានរួមដំណើរទៅជាមួយសុកលីននោះបានឲ្យដឹងថាសម្រាប់ការព្យាបាលរបួសសុកលីនកន្លងមកចំណាយអស់ច្រើនគួរសមដែលមួយថ្ងៃត្រូវចំណាយអស់ប្រាក់ប្រមាណ4000ដុល្លារនេះខាងមន្ទីរពេទ្យចុះឲ្យ500ដុល្លារផងនិយាយទៅមិនមែនស្រាលដូចមហាជនបានគិតកន្លងមកទេប្រសិនបើទុកយូរជាងនេះទៀតតម្លៃព្យាបាលកាន់តែថ្លៃនេះជាការលើកឡើងរបស់លោកអៀងវុធាប៉ុន្តែយ៉ាងណាពេលនេះស្ថានភាពប្រពន្ធរបស់សុកលីនក៏បានប្រសើរហើយពួកគេក៏បានត្រឡប់មកស្រុកខ្មែរកាលពីថ្ងៃទី21ម្សិលមិញនេះតែអ្វីដែលធ្វើឲ្យតារា TikTok រូបនេះកាន់តែស្លុតចិត្តនោះនាងត្រូវបានបាត់បង់អ្នកម្ដាយក្មេកដោយគ្មានថ្ងៃវិលត្រឡប់គេដឹងហើយថាទោះបីបានចែកផ្លូវជាមួយស្វាមីក្ដីតែសុកលីននៅតែបន្តការគោរពរាប់អានដល់អតីតអ្នកម្ដាយក្មេកដែលគេតែងឃើញតាមរយៈការបង្ហោះវីដេអូនាពេលកន្លងមកក្រៅពីការចូលរួមរំលែកទុក្ខចំពោះសុកលីនដែលបានបាត់បង់អ្នកម្ដាយក្មេកនោះក៏មានអ្នកគាំទ្រជាច្រើនបានបង្ហាញការរីករាយក្រោយបានឃើញនាងមានសុខភាពល្អប្រសើរមកវិញចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា